ทำไมថ្ងៃមួយក្នុងអំឡុងประมาณជាថ្ងៃ28ខែវិច្ឆិកាឆ្នាំ1981ប៉ែនសវណ្ណបានទូរស័ព្ទទៅខ្ញុំប៉ែនសវណ្ណបានហៅទូរស័ព្ទខ្ញុំនៅចាំលេខទូរស័ព្ទរបស់ខ្ញុំយ៉ាងច្បាស់នៅក្នុងក្រសួងមហាផ្ទៃតែមានតែ2លេខទេគឺលេខ27លេខ27នៅនឹងក្រសួងការបរទេសប៉ែនសវណ្ណបានសួរខ្ញុំថាតើមិត្តរស័នណាអាចមកប្រជុំបានទេពេលនោះប៉ែនសវណ្ណខ្ញុំថាអាចមកប្រជុំបានព្រោះខ្ញុំអត់មានទទួលភៀវទេថ្ងៃនេះខ្ញុំនៅធ្វើការធម្មតាអញ្ចឹងទេប៉ែនសវណ្ណក៏បានប្រាប់ខ្ញុំថាឥឡូវមិត្តរស័នឯងចាំបន្តិចខ្ញុំនឹងតាក់ទងទៅមិត្តជាសៀមមិត្តហេងសបិនហើយមិត្តសាយពុថងដើម្បីមកប្រជុំអញ្ចឹងទេបន្តិចក្រោយមកទូរស័ព្ទក៏រោឡើងទៀតប៉ែនសវណ្ណបានប្រាប់ថាមិត្តរស័នឯងមកបានហើយខ្ញុំបានអញ្ជើញមិត្តជាសៀមមិត្តហេងសំរិទ្ធមិត្តណែសៃពុថងមកដល់ហើយយើងប្រជុំចង្អៀតដោយមានគ្នាតែ5នាក់បានហើយទោះបីជាមានសមាជិកកើប៉ុន្តែស្នូលដឹកនាំសំខាន់នៅពេលនោះគឺមានតែ5តួអង្គនេះតែប៉ុណ្ណោះ5តួអង្គនេះគឺជា5តួអង្គនៃមេដឹកនាំសំខាន់នៅក្នុងពេលនោះតែជាអ្នកមានអំណាចប៉ុន្តែបងហេងសបិននិងបងជាសឹមក៏មិនសូវនិយាយស្រីទេដោយសារតែបញ្ហាការរស់រឿងពីសំណាក់ប៉ែនសវណ្ណជួលហួសហេតុទៅលើរូបគាត់ទៅពីជាពិសេសគឺទៅលើបងជាសឹមតែម្ដងដែលប៉ែនសវណ្ណមិនទុកចិត្តតតសោះដោយចាត់ទុកថាបងជាសឹមគឺជាប្រភេទមនុស្សក្បត់ចេះឬចុះនេះជារឿងដែលប៉ែនសវណ្ណបានបកបានបកប